បញ្ជាក់ថានេះប្រជាពលរដ្ឋលោកចូលរួម គេតសើមិនមែនតសើប៉ាងលីដាទេតសើប្រជាពលរដ្ឋចូលរួមមកវាកិត្តិយសរបស់ខណ្ឌពោធិ៍សែនជ័យយើងកិត្តិយសហ៎ខ្ញុំប្រហែលថ្ងៃនេះតាំងពីថ្ងៃទី22មកអាដាមអៀងសុផាឡែនលោកឲ្យគេហៅថាបានសរសើរមេត្រីភាពបរិស្ថានហើយម្សិលមិញបានពីអាដាមឧបនាយករដ្ឋមន្ត្រីអភិសន្តិបណ្ឌិតអានេះមួយទៀតអានេះធ្ងន់ណាស់ធ្ងន់ខ្លាំងមែនទែន មកមកយើងខ្ញុំប៉ាងលីដាគ្រាន់តែជានិមិត្តរូបមួយសម្រាប់ទៅយកមកអានេះរបស់ប្រជាពលរដ្ឋយើងទាំងអស់គ្នាអានេះរបស់ប្រជាពលរដ្ឋអានេះរបស់ប្រជាពលរដ្ឋអានេះក៏របស់ប្រជាពលរដ្ឋប៉ាងលីដាគ្មានអីទេប៉ាងលីដាគ្រាន់ជាដុំជាភ្នាក់ងារមួយសម្រាប់ទៅទទួលយកអានឹងសម្រាប់ឲ្យប្រជាពលរដ្ឋគេបញ្ជាក់ថាយ៉ាងម៉េចថាពោធិ៍សែនជ័យរបស់យើងចាប់ពីម៉ោងនេះប្រជាពលរដ្ឋលោកចូលរួមហើយលោកប្រជាពលរដ្ឋលោកចូលរួមក្នុងការរៀបចំសណ្ដាប់ធ្នាប់ខ្ញុំមុននឹងបានប៉ុណ្ណឹងក៏ខ្ញុំសូមអរគុណបងប្អូនទាំងអស់នេះសិទ្ធិប្រជាការពារភូមិសង្កាត់ ហើយនឹងប្រជាពលរដ្ឋបើសិនជាដឹកនាំយ៉ាងម៉េចក៏ដោយបើអត់ប្រជាពលរដ្ឋចូលរួមទេបងឯងមិនបាច់គ្រូទាយណាមកធ្វើទេជឿចឹងទេបើគ្មានប្រជាពលរដ្ឋចូលរួមម្នាក់មួយដៃមួយជើងទេតើអត់រួចទេអញ្ចឹងប្រជាពលរដ្ឋចូលរួមលុះត្រាមានការដឹកនាំអានេះធ្វើមួយស្លឹកធ្វើឲ្យមានតម្លៃមានតម្លៃគេបញ្ជាក់ថានេះប្រជាពលរដ្ឋលោកចូលរួមគេតសើមិនមែនតសើប៉ាងលីដាទេតសើប្រជាពលរដ្ឋចូលរួមម្សិលមិញខ្ញុំទៅជួបជាមួយនឹងអភិសន្តិបណ្ឌិតនៅក្រសួងមហាផ្ទៃគេសួរខ្ញុំថារៀបចំនឹងធ្វើមិនខ្លះ ធ្វើយ៉ាងម៉េចប្រជាពលរដ្ឋលោកចូលរួមទេទៅប្រព្រុសប្រប្រាស់មួយគ្នាអត់នេះសំខាន់ណាស់អានេះអាប្រព្រុសប្រប្រាស់គ្នាហ្នឹងបងឯងចង់ឲ្យខ្មែរឆ្លោះគ្នាដល់ណាទៀតហ៎យើងចង់ឲ្យខ្មែរឆ្លោះគ្នាដល់ណាទៀតខ្ញុំមកបបែកឆ្នាំងបាយបានប្រយោជន៍ស្អីយប់មិញឆេះនៅឃ្លាំងម៉ូតូវាមានឃ្លាំងម៉ូតូឆេះមកមានរឿងអីធំអីណាមុនដំបងចេញពីអាល្ងើកបន្តិចបន្តួចឥឡូវប្រើភាសាតែមួយទូសេបាទស្អីក៏ទូសេដែរព្រោះចុះយើងបន្ទប់អាអាអាទូសេហ្នឹងកុំឲ្យវាឆេះទៅគេថាចាស់ចាស់គេថាស្អីសុកចិត្តលិចកដា តលេកុំឲ្យអាឆេះផ្ទះហ្នឹងវាអាក្រក់ណាស់អាឆេះផ្ទះហ្នឹងអស់លីហើយអស់អាលេងហើយអញ្ចឹងខ្ញុំមកថ្ងៃហ្នឹងនេះបានសរសើរនេះគេថាយើងទាំងអស់គ្នាហ្នឹងប្រជាពលរដ្ឋលោកបានសុខដុមរមនាខ្ញុំបំរើទៅប្រជាពលរដ្ឋអត់មានរឿងអត់មានហេតុមួយគ្នាតោះនេះអានេះសញ្ញាបត្ររបស់បងឯងលិខិតលិខិតថ្លៃអំណរគុណរបស់បងឯងទាំងអស់គ្នាចែកគ្នាមើលទៅមិនមែនបោះថ្លៃអំណរបោះមកខ្ញុំទេជួយកាន់មើលទៅអានេះហើយជាសញ្ញាការលិខិតថ្លៃអំណរគុណទៅដល់ប្រជាពលរដ្ឋដែលប្រជាពលរដ្ឋលោកចូលរួមបងឯងចាំទាំងអស់គ្នាដែរ បើប្រជាពលរដ្ឋអត់ចូលរួមទេគ្រូណាក៏មកធ្វើស្អីក៏វាមិនទេមកវាចុះងាកឡើងប្រជាពលរដ្ឋតើបើកាលណាលោកចូលរួមហើយបងឯងមើលមកអញ្ចឹងឃើញស្អាតទេមួយទៀតកុំមានអាទម្លាប់ចាំមើលគ្នាយើងទាំងអស់គ្នាគេហៅថាបោសមុខផ្ទះខ្លួនឯងរៀបចំមុខផ្ទះខ្លួនឯងរៀបផ្លូវមុខផ្ទះខ្លួនឯងម្នាក់4ម៉ែត្រម្នាក់4ម៉ែត្របងស្រី4ម៉ែត្រ4ម៉ែត្រ4ម៉ែត្រទៅជាផ្លូវមួយនឹងស្អាតចេះព្រោះបើមួយទៀតអត់ធ្វើនេះអានេះតែត្រូវខ្ញុំនេះនេះនេះអានេះខ្ញុំត្រូវឈឺក្បាលទៅហៅពីណាមកជួយចាក់អាហ្នឹងឲ្យបានស្អាតទាំងអស់គ្នា អត់ត្រូវធ្វើអញ្ចឹងទេផ្លូវខ្ញុំ20ម៉ែត្រធានផ្សារអនុប្រធានផ្សារឲ្យគាត់ជួយទាំងអស់គ្នានេះជួយទាំងអស់គ្នាអត់ធ្វើអញ្ចឹងទេផ្សារឲ្យវាស្អាតឲ្យមើលទៅបងឯងចេះលាបមុខឲ្យស្អាតមុខមាត់ឲ្យស្អាតចុះអានេះកកិច្ចសឹងអីព្រោះឥឡូវខ្ញុំឃើញតសើមួយទៀតមកតសើអត់សម្រាមណោះទៅសម្រាមទៅចាក់នៅនៅព្រៃទាព្រៃមន់ខ្ញុំមកចាក់ជ្រូកឮតាឮតាព្រៃទាឮតាចាក់ជ្រូកមិនបាច់មកទេមិនបាច់ទេឮតាចាក់ជ្រូកចាក់មន់ព្រៃទានោះក៏ដូចជាកខិចមកបាត់អើឥឡូវពេលមកចូលគ្នាខ្ញុំតសើ ប្រជាពលរដ្ឋជួលមុខកាត់ចោលទាំងអស់ខ្លាចខ្ញុំមិនកាត់រួចអស់ហើយកុំឲ្យមើលទៅអាញ៉ៃញ៉ៃហួចយើងម្នាក់ម្នាក់អួតអាសាគេថាអួយស្រុកគេស្អាតម៉េះវាចុះអាស្រុកឯងនេះមិនជួយលើកតម្កើងគ្នាមានអីទៅពិបាកខ្ញុំឃើញអត់មានអីពិបាកប៉ុន្តែចាំមើលគ្នាគេហៅទម្លាប់អាទម្លាប់ហ្នឹងឥឡូវខ្ញុំឃើញសន្ទុះប្រជាពលរដ្ឋលោកដោចេញហើយចេញអស់ហើយអញ្ចឹងយើងយកអាល្អល្អចូលមកម្នាក់ម្ដាយមួយជើងដល់ប្រជាពលរដ្ឋចូលរួមទៅទាំងអស់គ្នាចេះដោះស្រាយមួយមនុស្សកុំមើលងាយមនុស្សគេអត់ឲ្យមើលងាយមនុស្សទេ ឥឡូវទាំងអស់គ្នាខ្ញុំអត់មានអីទេសូមអរគុណទាំងអស់គ្នាណាអរគុណទាំងអស់គ្នាហើយជួបមុខឲ្យអារម្មណ៍ខួងសេងក៏សូមជួបមុខអភិបាលខណ្ឌខ្ញុំខ្ញុំសូមអរគុណទាំងអស់គ្នាហើយទន្ទឹមគ្នាហ្នឹងក៏ជួបមុខឲ្យប្រជាពលរដ្ឋខ្ញុំថ្លែងអំណរគុណទៅដល់អាយដាមអធិសតិបណ្ឌិតសតខាឧបនាយករដ្ឋមន្ត្រីអាយដាមឧបរដ្ឋមន្ត្រីសាយសំអាល់ក្រសួងដែនដីអាយដាមអៀងសុផាឡែនសិតទាំងអស់នៅគ្នាហ្នឹងគេចាប់អារម្មណ៍ឥឡូវពោធិ៍សែនជ័យគេចាប់អារម្មណ៍ខ្លាំងចាប់អារម្មណ៍នឹងការចូលរួមមិនមែនចាប់អារម្មណ៍ប៉ាងនីដាមកធ្វើឈូឆរហ្នឹងទេចាប់អារម្មណ៍នឹងការចូលរួមរបស់ប្រជាពលរដ្ឋនេះអានេះសំខាន់កុំឲ្យលឺថាព្រៃទាហ្នឹងវាពិបាកស្មុកស្មាញពេកមើលឲ្យព្រៃទាមកសិតតែអ្នកមានអ្នកមានអ្នកមានហើយកុំឲ្យមានជំងឺទាំងអស់គ្នាហ្នឹងហើយសិតតែលឺតែព្រៃទាចាក់ឈោកហ្នឹងមួយមួយលេងចង់មកទិញម្ហូបឥឡូវព្រៃទាខ្លាយទៅជាកន្លែងរៀបចំស្ដាប់ធ្នាប់បានល្អទាំងអស់គ្នាហើយបាទហ្នឹងអរគុណច្រើនអីអរគុណច្រើនអីណា។